ញុំមើលស្រីពេជ្រនៅភូមិចៃម៉ែងកូនប្រសាខ្ញុំជាអនុប្រធានភូមិសមាជិកសមុខឃុំកូនខ្ញុំបានទាំងអស់ខ្ញុំកាលមុនភ្លើមិនបានខ្ញុំភ្លើអូលឺសំរាំងស៊ីគេថាគេសិលតែចូលហួអោចូលម៉ែលឺអត់បានទេតាប៉ែស៊ីហងអាលឺសំរាំងស៊ីតាប៉ែចុងក្រោយពេលមានរឿងវាគ្មានឡើងជាមួយយើងផងវាទៅបាក់ឯណាដល់ស្រ័យមួយវិញចាំខ្ញុំនឹកឃើញថាខ្ញុំធ្លាប់ស្គាល់លោកតាសំរាំងដងតាំងពីកាល3ប៉ុន្តែខ្ញុំអត់ដែរឃើញផ្ទាល់ទេតែស្វាមីរបស់ខ្ញុំមុនស្គាល់ផ្ទាល់តែខ្ញុំនៅលាក់គ្នាហើយចាំបានថាខ្ញុំមកនៅនេះខ្ញុំមានគ្រួសារក្រោយនៅចៃម៉ែងគ្រួសារខ្ញុំឈ្មោះខឿនចាំគ្រួសារខ្ញុំទាំងអស់គឺចូលមកខាងលោកអ៊ំបងសំងោទាំងអស់គ្នាហើយគ្រួសារខ្ញុំអត់បានមកទេមកតែខ្ញុំហើយលោកអ៊ំអរគុណខ្ញុំសោកណាស់សាននេះអូនកោរមកឲ្យទៅកម្មវិធីនេះបាទយើងជុំកែឈ្មោះយើងទៅខ្ញុំជាគូតាមួយលោកតាមកហើយដែរខ្ញុំគូណារាជោតាំងពីតរទីបានគាត់ព្រះយមខ្ញុំចូលខាងគាត់រហូតអឺគាត់ស្គាល់ដំណាក់ក្រោយគាត់ជាគូប្រជែងមួយអ្នកតាជាជនធ្វើប្រកបខ្ញុំណោតបងប្អូននៅប្រាក់នៅប្រាក់ណៅទៀតហើយបងប្អូននៅនៅប្រទេសគេហើយបងប្អូនមានការងារគ្រប់គ្នាជួយការចុះអត់មានប្រាក់ដូចខ្ញុំដែរខ្ញុំឃើញតាមផ្លូវតាមអីជួយការប្រាក់ណាជួយការជ្រៀងតាមការតាមស្គប់គេថាអីជួយការអ្នកដាក់ភីជុំធ្វើឲ្យបងប្អូនប្រាក់តាមជ្រៀងតាមការតាមអីចឹងអត់មានការងារធ្វើគួរយើងចូលខាងអ្នកដាក់អើលោកតាបងប្អូនគាត់ជួយគូខ្មែរយើងគាត់ឲ្យគូខ្មែរយើងក្រាបទៀតច្រើនដល់ចឹងគាត់អង្គទៅភ្នាក់ខ្លួនឡើងមកស្នើដំណាក់នេះត្រូវបងប្អូនមកស្នើឲ្យលោកតាបងប្អូនប្របាត់ភឿធ្វើសំឲ្យបងប្អូនប្របាក់ទៅប្រទេសយើងទៀតណាបងប្អូនត្រូវអាណត្តិចឹងត្រូវឲ្យគាត់ស្ញាក់ស្នើអាណត្តិនោះណាបងប្អូនបាទសំឲ្យខ្ញុំមើលតាមព័ត៌មានមើលតាមទូរស័ព្ទហើយមើលតាមកម្មវិធីអរដាក់មកយោបងប្អូននៅប្រទេសជើងឆ្នោតចុះតាបងប្អូនព្រោះអាណត្តិនេះទៅក៏កោឆ្នោតឲ្យគាត់ប្រកបគ្នាបងប្អូនបាទបាទចុះណាអូអាណត្តិនេះគាត់ឈ្នះឆ្នោតបងប្អូននៅប្រាក់ហើយជំនួយការនៅរបាបងប្អូនមានការងារធ្វើបងប្អូនមានតែខែច្រើនហើយបងប្អូនទៅជារបាទៅប្រទេសជើងដែរចុះណាខ្ញុំចង់និយាយនេះនិយាយឲ្យបងប្អូនទៅផ្នែកហូខ្ញុំតាមដានព័ត៌មានមួយឆ្នាំតាមដានព័ត៌មានមួយឆ្នាំហ្នឹងខ្ញុំតាមដានព័ត៌មានហ្នឹងគេថាអីគេថាខ្ញុំឃើញបងប្អូនប្រាក់បងប្អូននៅប្រទេសគេយើងត្រូវដាក់ក្នុងជួក្នុងព័ត៌មានក្នុងកតាបជំនឿដែរចឹងថាបងប្អូនត្រូវដាក់ទឹកព្រោះដើមវិញគុំចាញ់មកទេអីទៀតព្រោះបងប្អូនត្រូវចាញ់មកទេច្រើនណាស់ទៅហើយតាមបងប្អូនខ្ញុំសូមនិយាយនេះប្រាប់បងប្អូនថ្ងៃនេះឲ្យបងប្អូនស្គាល់ឡើងខ្ញុំជាជនការរូបបាទចាំថាបងប្អូនត្រូវតែភ្ញាក់ខ្លួនឡើងបងមិនជឿចាំមកទេបាទអរុណអាណត្តិហ្នឹងគឺគាត់តែឆ្នាំនេះទេគាត់ស្នើហើយចាំថាយើងត្រូវទាំងអស់គ្នាបើស្នើឲ្យបងតាមកទៅទាំងអស់គ្នាបាទហើយខ្ញុំនេះជាជនការរូបខ្ញុំតាមរូបតាដែរខ្ញុំខាងចុះឈ្មោះទទួលការរបស់ខ្មែរយើងយើងចូលមកជួយការនឹងអត់ចូលហៅគាត់បោះឆ្នោតទៅ
ុនការលើបដាដល់សាសនានេះហើយតែបងប្អូនណាមកស្ដាប់ណាបាទគំរូកូនចង់និយាយឡើយតែនេះខ្ញុំសប្បាយមែនតើកាលពីមុនខ្ញុំបរផ្ទៃខ្លាចតែគឺតាមលេខក្រអត់ហ៊ាននិយាយមកហើយគឺថាជួយគំរូអ្វីមួយគឺម្នាក់ម្នាក់គឺមានភាពខ្លាហានចង់បញ្ចេញទស្សនៈរបស់ខ្លួនយើងគឺខ្ញុំសប្បាយចិត្តតែសូមចាត់ឲ្យបានខ្លាំងអរគុណបាទយើងទទួលអរគុណបានបាទថ្ងៃនេះក៏សូមសូមទទួលគ្រប់មកដល់បានបាទបាទខ្ញុំជាឈ្មោះលួយបន្ថនបាទបាទខ្ញុំនៅតែទទួលបានបាទហើយថ្ងៃនេះក៏សូមសូមទទួលតែខ្ញុំបាននិយាយជាមួយបាទខ្ញុំទៅតាមមកជាមួយបាទពីមួយបាក់ខ្ញុំបាទបាទហើយថ្ងៃនេះលោកតាមកដល់ក៏តាមកអោទីកន្លែងនេះគាត់ចង់ស្នាក់ចំណាច់ហ៊ុនតែនព្រោះគាត់ជាមនុស្សល្អមនុស្សតាមមនុស្សគាត់ជាយាមដើម្បីជំនឿជាជនលោកតាមកដល់គាត់ចង់ស្នាក់ចំណាច់ហ៊ុនតែនព្រោះលោកតាដើម្បីការផ្លាស់ប្ដូរទឹកប្រាក់លែងអរគុណបងប្អូនជាជំនួយបាទហើយចូលជួយលោកវិញទៀតជួយនឹងមូលដែលអូនបានឆ្លើយមូលហេតុអីបានលោកបងប្អូនចង់ឈ្នះសម្រាប់លោកឆៃនិយាយមើលអាចដល់លើនេះលោកចង់ចង់ដឹងតែលោកតាបងប្អូនចង់ឈ្នះអាចនឹងតែព្រោះគាត់ចង់ផ្លាស់ប្ដូរប្រជាជាតិអរគុណដល់បងអរគុណណាអរគុណចង់ទេតែពីពីថាតោះយ៉ាងនេះតែប្រឆាំងប្រឆាំងអត់តោះយ៉ាងនេះអត់មានរាជាទេបើអត់មានទេខ្ញុំខ្ញុំជារបស់គាត់គេខ្ញុំចូលឈ្នះសម្រាប់ខ្លួនឯងហើយដូចបានចិត្តខ្ញុំមិនបកើតគណៈបកប្រព័ន្ធសង្គមប្រជាធិបតេយ្យឯងហើយពួកខ្ញុំអត់ទៅប្រគល់ប្រជែងក្នុងអាណត្តិ6ដែរមូលហេតុទេបានខ្ញុំចូលឈ្នះទៅឲ្យប្រជាពលរដ្ឋហ្នឹងកាប់ក្នុងដីមូលហេតុឯងបានខ្ញុំចូលឈ្នះណាអាហ្នឹងអរគុណបាទសម្រាប់ជំរាបសួរបងប្អូនទាំងអស់គ្នាសម្រាប់ឈ្មោះលងសូមពីភូមិសក្តិកោះភូមិសក្តិស្រុកកោះសែខេត្តកំពង់ស្ពឺយើងមានចូលជាសមាជិកប្រតិបត្តិភូមិបាទបសាលោកប្រធានក៏បង្កើតគណៈបកសង្គមសម្រាប់ភូមិសង្គមប្រជាធិបតេយ្យដល់សាលោកចង់ឲ្យបងប្អូនស្គាល់អ្វីថាអត់អ្វីថាមានអ្វីថាមាននោះគឺចិត្តរបស់យើងទឹកដីរបស់យើងកាលពីមុនធំធេងណាស់ឥឡូវនេះវាបាក់លឹកលងបន្តិចម្ដងបន្តិចម្ដងកុំអោយដូចប្រទេសជាជួយកម្ពុជាយើងដូចប្រទេសចិនតាទី2ហ្នឹងហើយឲ្យជាជួយយើងរបស់ជាតិលើកឡើងបើមកជួយដល់ជាយើងយ៉ាលឹកលងដូចប្រទេសចិនតាទី2បាទសូមអរគុណឥឡូវសូមស្តប់ចាប់បណ្ដឹងកាប់ចាំយកគិរៀបឲ្យបានជាអើចង់និយាយទៀតអូតែមួយមកចាស់ហើយមកខ្លាំងបាទលោកតាចង់ជំនះសម្រាប់បងសានធ្វើចង់បញ្ជាក់ថាលោកតាឈាមអរខ្លាំងអរគុណអរគុណអរគុណពូខ្លាំងហើយបានចង់ពូប្រជែងក៏មានហេតុផលដែររឿងអីក៏ចង់ពូចេះណាមានហេតុផលឥឡូវចង់ចង់ជំនាញបើណាអើមិនបន្តទៅទៀតទេរឿងឯងបានជោគជ័យចូលជាបេក្ខជនប្រកួតប្រជែងជាមួយសម្រាប់មុនខ្សែ
មកពីអ្នកដែលសាក់ល្បងនោះគឺចាញ់ហ៊ុនសែនរហូតមកចាយើងចាំបានដែរមកចាយើងក៏ទៅតាមឆ្នាំ1993រាជរដ្ឋឈ្នះឈ្នះបានតែមួយរុនទេពីររុនគេយកបាត់ទេបាទហើយសំរងស៊ីប្រកួតប្រជែងដែរអត់ឈ្នះហើយគំសថាគំប្រកួតប្រជែងដែរអត់ឈ្នះអរិទ្ធគំសថាគំសថាហើយនឹងគំសថានឹងសំរងស៊ីពោគ្នាអត់ឈ្នះអត់ឈ្នះទេបាទអរិទ្ធមកដល់ក្រុមរោឃើញឃើញចាប់សាប់6ឆ្នាំហើយឃើញមានដែរមិនមានព្រមតាយ៉ាងម៉េចដែរសំហាណាតែឲ្យលើទៀតយល់ហើយអ្នកណាជាប្រពន្ធជាមួយសម្លៃហ៊ុនសែនទៅចាប់ដល់រឹតបានជោគជ័យហើយបន្តាទឹកទី1ទឹកទី2គេយកបាក់ណាហើយសំរងស៊ីប្រពន្ធប្រជែងចាប់គំសថាប្រពន្ធប្រជែងចាប់ហើយបងរួម2នាក់ទៀតចាប់ទៀតយកដល់ចាប់នេះចាប់ធួនធងមែនតើទៅចូលរក8ជាន់ទៀតហើយយល់អើនេះមកដល់នោះមិនសាក់ល្អម្ដងពួកខ្ញុំជាអ្នកស្រែហាជាតិមួយដែរហើយខ្ញុំជាអ្នកខ្លាំងមួយដែរប៉ុន្តែខ្លាំងសាច់ដុំខ្លាំងលុយខ្លាំងក៏ភ្លឺទៅណាគឺខ្លាំងអត់ដុំក៏តែអ្នកទាំងអស់នឹងធ្វើមិនជ្រះខ្ញុំធ្វើតតែជ្រះបន្តតែជារកយកស្មារអពីឆន្ទៈរបស់លោកមកដល់នោះសិនមូលហេតុអីបានលោកបងប្អូនបកកើតគណៈបកសង្គមសង្គមប្រជាជាតិហើយមូលហេតុអីដែលមកចង្អុលឈប់គាត់ក៏អ្នកដឹកនាំសង្គមជាតិទាំងពីរអ្នកនេះអរយោរដ្ឋាភិបាលរងរងតែយើងច្បាស់គឺយើងឈ្នះ